ខ្ញុំបាទសូមគោរពជំរាបសួរប្រិមិត្តដែលនិយមតាមដានព័ត៌មាននៅលើបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានសូមស្វាគមន៍មកកាន់ Channel រឿងរ៉ាវតារាសូមនាំអារម្មណ៍ប្រិមិត្តមកជួបជាមួយនឹងតារាស្រីខ្មែរ7ដួងរៀងឡើងស្អាតកប់កប់និងសិចស៊ីបំផុតបាទសូមតាមដានព័ត៌មាននេះជាមួយខ្ញុំបាទដូចតទៅថ្មីថ្មីនេះមានការលើកសរសើរយ៉ាងខ្លាំងចំពោះរូបសម្រស់របស់តារាស្រីខ្មែរចំនួន7ដួងដែលមានរូបរាងនិងស្រស់ស្អាតនិងសិចស៊ីខ្លាំងបំផុតចង់ដឹងថាតើតារាស្រីរូបណាខ្លះត្រូវគេចាត់ទុកជានារីដែលមានរាងសិចស៊ីបាទទី1គឺពិធីការនីជីមីពិធីការនីជីមីវ័យក្មេងកំពុងតែសាងគេឈ្មោះល្បីល្បាញយ៉ាងខ្លាំងក្នុងចំណោមពិធីការនីផ្សេងៗដែលភាកច្រើននាងតែងតែបង្ហាញមុខក្នុងកម្មវិធីទូចធំនានារាប់មិនអស់នោះតែងតែបង្ហាញខ្លួនជាមួយរាងដ៏ស្រឡូនសាច់សខ្ចីរាងស្លីមស្អាតខ្លាំងពេលចូលរួមក្នុងកម្មវិធីសិល្បៈម្ដងម្ដងទី2តារាសម្ដែងមានសូនីតាតារាសម្ដែងស្រីតែទទួលបាននាមជារាជនីក្រមាមានសូនីតាតែងតែឲ្យអ្នកគាំទ្របាក់ចិត្តស្រឡាញ់ចំពោះសមត្ថភាពនិងទេពកោសល្យសិល្បៈរបស់ខ្លួនបូករួមនឹងរាងដ៏ស្រឡូនរាងឡើងសិចស៊ីមានបង្ហាញស្ទីលស្លៀកឈុតប៊ីគីនីជារឿយៗតារាស្រីរូបនេះតែបង្ហាញរូបភាពតាក់ទងនឹងការហាត់ប្រានលើបណ្ដាញសង្គមទៀតផងទី3តារាសម្ដែងប្រាសាទដាវីនតារាសម្ដែងស្រីប្រាសាទដាវីនជាតារាស្រីដែលមានរូបសម្រស់ស្រស់ស្អាតតែនាងបានបាត់មុខពីសិល្បៈមួយរយៈបើតាមបើទោះបីជាគេឈ្មោះសិល្បៈបច្ចុប្បន្នមិនសូវមានសន្ទុះខ្លាំងក្លាតែនាងត្រូវបានអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍ចំពោះការបង្ហាញខ្លួនជាថ្មីជាមួយរូបសម្រស់ស្រស់ស្អាតកាន់តែខ្លាំងនិងមានរូបរាងទាក់ទាញខ្លាំងបាទទី4តារាសម្ដែងទឹមរដ្ឋាជាតារាស្រីម្នាក់នៅតែរក្សាប្រជាប្រិយភាពគួរសមក្នុងវិស័យសិល្បៈជារឿយៗនាងតែងតែរក្សាសុខភាពជាប្រចាំជាពិសេសគឺហាត់ប្រាណដើម្បីទទួលបាននៅក្បាលពោះរៀបស្មើនេះតែម្ដងទី5តារាសម្ដែងដួងម៉ានិចដួងម៉ានិចត្រូវគេចាត់ទុកថាជាតារាស្រីដែលនិយមស្លៀកខោខូវប៊យបញ្ចេញចង្កេះមួយក្តាប់តតូចនិងទាក់ទាញខ្លាំងរូបរាងដ៏សិចស៊ីរបស់នាងតែងត្រូវបានអ្នកគាំទ្រជាច្រើនចាប់អារម្មណ៍ផងដែរបាទទី6គឺ Miss Universe Cambodia 2017 B សុធាវី B សុធាវីក្រុងតំណែងជា Miss Universe Cambodia 2017ហើយនាងក៏ជាតារាបង្ហាញម៉ូដម្នាក់លេចធ្លោផងដែរមហាជនតែងតែសរសើរចំពោះរាងដ៏ស្រស់ស្អាតរបស់នាងពេលបង្ហាញមុខនៅក្នុងកម្មវិធីសិល្បៈផ្សេងៗបាទទី7វីរៈនិចជាតារាចម្រៀងវ័យក្មេងម្នាក់ដែលទទួលបានការចាប់អារម្មណ៍និងមានប្រជាប្រិយភាពខ្លាំងតាមរយៈទឹកដមសំឡេងនិងរូបសម្រស់ដ៏ស្រស់ស្អាតរបស់នាងជាពិសេសគឺរាងដែលនារីជាច្រើនតែងប្រាថ្នាបាទអស់លោកអ្នកនាងកញ្ញាប្រិមិត្តទាំងអស់គ្នាជាទីគោរពនិងជាទីរាប់អានបាទនេះគឺជាព័ត៌មានដែលពាក់ព័ន្ធនឹងតារាស្រីខ្មែរយើងចំនួន7ដួងដែលមានរូបរាងស្រស់ស្អាតនិងសិចស៊ីបំផុតបាទបាទសូមអរគុណប្រិមិត្តទាំងអស់គ្នាដែលបានតាមដានព័ត៌មាននេះតាំងពីដើមដល់ចប់បាទសូមកុំភ្លេចចុច Subscribe សម្រាប់ Channel ខ្ញុំបាទផងបាទដើម្បីទទួលបាននៅវីដេអូថ្មីៗដែលខ្ញុំបាទផុសទៅជារៀងរាល់ថ្ងៃបាទសម្រាប់ពេលនេះខ្ញុំបាទសូមអរគុណនិងសូមគោរពលា